ព្រះគឺទ្រង់ស្ម័គ្រមកយកនិស័យសាជាដូចជាគូនគុំដែរហើយគឺបង្គំមានសេចក្តីស្រឡាញ់ចំពោះទ្រង់ហើយនឹងស្រឡាញ់ចំពោះអ្វីៗដែលទ្រង់បានបង្កើតក្នុងជីវិតគូនគុំហើយនឹងខាងក្នុងទូទៅគឺបង្គំអរគុណដែលសូមអធិដ្ឋានទូលថ្វាយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន